ប្រិយមិត្តជាទីមេត្រីមហាជនលន់មាត់សរសើរជាខ្លាំងក្រោយបវរកញ្ញាបច្ចុប្បន្នសារាវឌីសម្ដែងឈុតគោព្រៃតំណាងជាតិបានយ៉ាងល្អឥតខ្ចោះជឿជាក់ថាប្រិយមិត្តមួយចំនួនប្រហែលជាបានដឹងហើយថានៅរាត្រីថ្ងៃទី 20 តុលាឆ្នាំ 2021បានដើរបង្ហាញឈុតតំណាងជាតិហើយដែលឃើញថាបវរកញ្ញាតំណាងប្រទេសនីមួយៗបានដើរបង្ហាញឈុតដ៏ល្អឯកប្រចាំប្រទេសរបស់ខ្លួនលើឆាកដ៏ធំអស្ចារ្យនេះ បានយ៉ាងល្អរៀងរៀងខ្លួនតួយ៉ាងងាកមកមើលបវរកញ្ញាតំណាងកម្ពុជាយើងវិញកញ្ញាបច្ចុប្បន្នសារាវឌីក្នុងវគ្គបង្ហាញឈុតតំណាងជាតិនេះដែរបានធ្វើឲ្យមហាជនអ្នកគាំទ្រហាក់មានការរំភើបចិត្តនិងមានមោទនភាពជាខ្លាំងចំពោះរូបនាងដែលធ្វើការបង្ហាញឈុតតំណាងជាតិកាហ្វេសែនមនោរម្យភូមិភាគឥសាន ជាមួយនឹងភាពស្វាហាប់និងជឿជាក់ពេញទៅដោយទំនុកចិត្តដែលក្នុងវគ្គនេះនាងធ្វើបានយ៉ាងល្អនិងលេចធ្លោខ្លាំងជាមួយគ្នានោះវីដេអូនៃការដើរបង្ហាញឈុតតំណាងជាតិរបស់សារាវឌីកំពុងផ្ទុះការចែករំលែកពេញបណ្ដាញសង្គមភ្ជាប់ជាមួយនឹងពាក្យពេចន៍សរសើរមិនដាច់ពីមាត់ពីសំណាក់មហាជនអ្នកគាំទ្រវិស័យបវរកញ្ញាខ្មែរជាច្រើនផងដែរ ចាជាការពិតណាស់ឈុតគោព្រៃដំបងដែលមិនទាន់មានការកែច្នៃបន្ថែមនេះគឺមហាជនយើងរីករាយខ្លាំងមែនទែនមិនចង់ឲ្យខ្លាយទីជាឈុតតំណាងជាតិនៅលើឆាកអន្តរជាតិនោះឡើយប៉ុន្តែបន្តពីបច្ចុប្បន្នសារាវឌីយកឈុតគោព្រៃនេះយកទៅបង្ហាញនៅលើឆាកអន្តរជាតិជាមួយនឹងការកែច្នៃឲ្យប្លែកពីមុននោះហើយជាមួយនឹងសមត្ថភាពនិងការសម្ដែងយ៉ាងស្វាហាប់របស់នាង ទទួលបានការចាប់អារម្មណ៍ហើយក៏មានការសរសើរជាខ្លាំងផងដែរហើយជូនពរឲ្យឈុតតំណាងជាតិរបស់យើងទទួលបានថប់ផងដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា